របាយការណ៍បង្ហាញថានៅក្នុងចំណោមអ្នកឆ្លងជំងឺ COVID-19 ថ្មីទាំង423អ្នកកាលពីថ្ងៃទី25សីហាគឺមាន111អ្នកជាករណីនាំចូលពីក្រៅប្រទេសនិង312អ្នកជាករណីឆ្លងសហគមន៍ចំនួនអ្នកឆ្លងនិងអ្នកស្លាប់ដោយសារតែ COVID-19 នៅថ្ងៃទី25សីហាបានថយចុះបើប្រៀបធៀបទៅនឹងថ្ងៃទី24ខែសីហាកាលពីថ្ងៃទី24សីហានៅទូទាំងប្រទេសមានករណីឆ្លង COVID-19 ចំនួន428នាក់ជាសះស្បើយចំនួន572នាក់និងមានករណីស្លាប់ចំនួន14នាក់យ៉ាងណាក៏ដោយគិតត្រឹមថ្ងៃទី26សីហានេះនៅទូទាំងប្រទេសមានអ្នកឆ្លងជំងឺ COVID-19 សរុបមានចំនួន90,958នាក់ករណីជាសះស្បើយសរុបមានចំនួន86,993អ្នកនិងករណីស្លាប់សរុបបានកើនឡើងរហូតទៅដល់1,841អ្នក